ទម្ងន់25គីឡូក្រាមក៏ជាការប្រកួតសងសឹកផងដែរបង្គោលក្រោមរដ្ឋីគីកុងបង្គោលខៀវបាទគឺពួកខៅឡាវបាទអេឡង់ឆ្វេងធាក់ស្ដាំអូហូយមួយជើងនេះគឺចំកន្លែងស្នាមចំកន្លែងថងប្រាក់ធ្លាក់មកហើយអ្នកអង្គការសមាវត្រាលោកឧបត្ថម្ភជូនដល់រដ្ឋីគីកុងចំនួនទឹកប្រាក់50រៀលបាទតស្ដាំពីបូខាត់តាមវិញឆ្វេងសិនវិញបាទដាក់សម្ពាធមកតឆ្វេងពីរដ្ឋីគីកុងកាច់ឲ្យដួលទៅទាំងព្រមតែម្ដងបាទកម្ពស់កបលបាទសបោពណ៌ក៏ដូចគ្នាបាទវាយប្រយោលវាចម្ងាយព្រោះថាធ្លាប់ជួបគ្នាអញ្ចឹងដឹងក្បាច់ដឹងក្បួនដឹងកម្លាំងដឹងស៊ូដឹងអំពីត្រេនៃការប្រកួតធាក់ស្ដាំមកទៅសិនពីរដ្ឋីកងតឆ្វេងពីគីកងសងក្តាប់ដៃស្ដាំមកវិញពីបូខៅមកធ្ងន់ធ្ងលោកស្ដាំដេញតាមពីរដ្ឋីកងតស្ដាំកាត់ពីបូខៅបាទដេញតាមវាជាបន្តទៀតបូខៅអ្នកកាយឹមជាក្រាក៏ได้ជើមកពីប្រទេសឡាវបាទតស្ដាំប្រហើប្រហើពីបូខៅហើយក៏ចលោចលោហើយក៏ញាក់បាទផ្ញើជូនរូបភាពបងប្អូនយើងទស្សនានៅអគារឋានផងបាត់កែស្ដាំពីតឆ្វេងបាទពីសំណាក់កីឡាកររដ្ឋីគីកុងទាញមកទាញមកចាក់ជង្គង់ឆ្វេងមកវិញពីបូខៅចាក់ជង្គង់ឆ្វេងសងពីរដ្ឋីគីកុងបាទលោកកញ្ញាកណ្ដាលក៏ទាញមកកណ្ដាលសង្វៀនបាទរលោះខ្លួនទាត់សាណាចលោចលោឲ្យកញ្ញាញាក់ឲ្យក៏សម្លឹងទាត់បញ្ច្រាស់គ្នាបាទទាត់កងស្មងគ្នាកម្លាំងក៏ពេញដូចគ្នាធាក់ឆ្វេងពីគីកុងបាទអត់ទាន់បង្ខំដល់ឡើយសម្រាប់កីឡាករឡាវទាត់ប៉ុន្តែបាំងសាទាត់ស្ដាំពីប៊ូខៅដេញតាមវាធាក់ជួយជាបន្តទៀតពីរដ្ឋីគីកុងបាទចលោចលោឲ្យទាត់ជួយពីគីកុងសងស្ដាំមកវិញមកមួយដៃពីប៊ូខៅទាត់ជួយពីគីកុងដេញតាមវាជាបន្តទៀតបន្តដល់ចូលមកជំហានមកជំហានគឺថាមើលស្ទៀមស្ទងថាតំណងគឺទាត់តំណងគឺចេញអាវុធទាត់ជួយពីគីកុងដេញតាមវាជាបន្តទៀតក៏សំកដាប់ដៃស្ដាំមកវិញដូចគ្នាពីប៊ូខៅណាកាយឹមបាទប្រឈមមុខចូលទៅមុខវីសាដូចគ្នាធាក់ស្ដាំបហៅទាត់ស្ដាំមកដល់កណ្ដាលដេញតាមទាត់ជួយជាបន្តទៀតចាប់គ្នាគ្នាឲ្យក៏ចំហនៅក្នុងការប្រកួតអញ្ញាកណ្ដាលចាប់ញែកជាបន្តបាទបន្តបុកជាបន្តទៀតដើរចូលឆ្វេងម្ដាយទាត់ស្ដាំសំបាញ់ជួយជាបន្តទៀតទាត់ស្ដាំពីបុកខាត់ដេញតាមវាជាបន្តទៀតពីរដ្ឋីគីកុងបានជើងគ្នាបាទសុំសំឡេងហូខ្លាំងខ្លាំងជូនដល់អ្នកទៅពីសាជាថ្មីបាទអូហូបាទក៏ក្រាតបាទនៅសួនឧស្សាហកម្មវឌ្ឍនៈបាទដែលផ្ដល់ជូនបងប្អូនយើងទស្សនាច្រើនអ្នកនៅទីនេះដើរចូលចលោឆ្វេងវាឆ្វេងចាប់គ្នាជង្គង់ឆ្វេងពីគីកុងទាញមករុះកែងពីបាទប៊ូខៅបាហើបាហើបាទលោកកញ្ញាកណ្ដាលចាប់ញែកសារជាថ្មីប្រាប់ថាបុកក៏មានដល់វាជាបន្តទៀតបាទតាំងឃុំដើរចូលទាត់ស្ដាំកិច្ចផុតសងឆ្វេងអត់ដល់គោលដៅដូចគ្នាអត់ដល់គោលដៅដូចគ្នាទាត់ឆ្វេងជាបន្តទៀតហើយក៏រិញរិញឲ្យបុកកដុតកែឆ្វេងទាញឲ្យជ្រែងចាក់ជង្គង់ស្ដាំពីប៊ូខៅលោកស្ដាំសងឆ្វេងមកវិញលឿនលឿនទាត់ឆ្វេងរត់តែជើងជួសម្បត្តិពីរដ្ឋីគីកុងចូលចាប់គ្នាប្លូកែគ្នាអូហូបាទ ចាប់ទឹកទី1 round 2 បាទប៉ះដៃគ្នាស្វាគមន៍បាទការប្រកួតជាបន្តទៀតបាទគ្រាន់តែថាទាត់មួយជើងឆ្វាច់របស់រដ្ឋីគីងកុងអាមិញមិញធ្លាក់ប្រាក់ឧបត្ថម្ភជាបន្តទៀតបាទអ្នកអង្គការសំអាងវឌ្ឍនៈលោកឧបត្ថម្ភបន្ថែមជូនដល់កីឡាកររដ្ឋីគីងកុងថវិកា50ម៉ឺនរៀលបាទសរុបពីទឹក1លានរៀលហើយបាទសម្រាប់គីងកុងកីឡាករគុណខ្មែរបាទថ្នាលគុណភាពផ្ដើមចេញពីគ្រុតគ្រុតលើកស្ទួយជីវភាពកីឡាករគុណខ្មែរបាទចូលហើយបាទទាត់ឆ្វេងទាត់ស្ដាំបាទកែងរូខ្លីអាចដូចកែងទៅកែងមកកែងទៅកែងមកអូយបាទកែងកែងយ៉ាងនេះកែងដូចព្យុះតែម្ដងពុកម៉ែបងប្អូនហើយបាទសុំសម្លេងមួយទៀតមកបាទទាត់របស់រដ្ឋីគីងកុងអត់ដល់ទេបាទកីឡាករបួខៅគេថាប្រើចង្វាក់បាទអាយ៉ាទាត់កាត់ផ្អឹបមួយបបពួកបាទបួខៅចូលទៅរុញមដួលអាយ៉ាមានទៅមានមកមានទៅមានមកបាទចង្វាក់នេះគេថាប្រយោលក៏ល្អគៀកក៏ស្អាតបាទអ្នកទាំងពីរធាក់ទល់មួយរបស់ប៊ូខៅបាទគីងកុងគេថាមុជប្រើកណ្ដាប់ដៃឆ្វេងស្ដាំគីងកុងដឹងទៅដើរចូលហើយបាទគីងកុងធ្លាប់តែប្រកួតនៅជប៉ុននៅម៉ាឡេបាទសិតតែឈ្នះគេថាកើតទុកមិនសុខចិត្តមកចាញ់ប៊ូខៅឡើយបាទអញ្ចឹងបាទអញ្ចឹងគេថាសងសឹកឲ្យបានបាទលោកអញ្ញាកដាប្រាប់ប៊ូខៅថាកុំឲ្យបែរបាទពេលវេលានៃការប្រកួតគឺថានៅមកល្មមទៀតដែរបាទសម្រាប់អ្នកទាំងពីរដើរចូលទៅត្រង់នេះបាទក្តាប់ដៃរុញផ្ដួលទាំងពីរបាទដើរចូលទៅជាបន្តទៀតលុកក្តាប់ដៃឆ្វេងបាទបដូរកែងគ្នាអទៅទាត់កាត់ស្ដាំទាត់កាត់ស្ដាំរបស់ប៊ូខៅកែងបាទរបស់កីឡាកររដ្ឋីគីងកុងរដ្ឋីគីងកុងដើរចូលទៅប្រើក្តាប់ដៃអទៅជាបន្តទៀតញាក់មួយបាទកែងច្រកបាទកាច់អាយ៉ាត្រង់នេះតែដួលខ្លួនឯងបាទអពេលវេលាចិត្តចប់ហើយបាទសម្រាប់បាទទឹកទី2នេះបាទកីឡាកររដ្ឋីគីងកុងបាទកូនគីងកុងតូចកូនខ្មែរសឿងណាស់នៅតែបន្តដើរចូលជង្គង់គីងកុង បាទជួចិត្តយ៉ាងនេះពុកម៉ែបងប្អូនមកសុំស្នូមួយទៀតមកមកបាទលោកអញ្ញាកដាលឲ្យបន្តការប្រកួតបាទរដ្ឋីគីងកងថាពុកផ្ដាច់ទឹករទ្ធីគីងកងពុកផ្ដាច់ទឹករបស់បួខៅបាទជង្គង់បាទកែងមួយបាទក្តាប់ដៃច្រកពុកគ្នាម្នាក់មួយបាទលុកដៃឆ្វេងបាទរបស់បួខៅគីងកងដើរចូលប្រាំងក្តាប់ដៃឆ្វេងស្ដាំចូលចាប់គ្រាបាទអឹបជាប់នឹងពួរសង្វៀនបាទរបស់ភេសជ្ជៈបើកម្លាំងគ្រុតបាទចាប់បំបែកបាទកីឡាករទាំងពីរថាចេញចង្វាក់មកដៃមកជើងមកឆ្ងាញ់អូបាទឆ្ងាញ់ដូចគ្រុតជួឆាញអញ្ចឹងបាទទាត់ឆ្វេងរបស់គីងកងបាទលុកសងមកវិញរបស់បួខៅឡើងចាប់កាច់បដួលបាទលោកអញ្ញាកដាលឲ្យបន្តការប្រកួតលោកគ្រូនុយសវណ្ណបាទស្ទុះចូលមួយបាទអាយ៉ាដើរចូលទៅបាទព្យាយាមពុកផ្ដាច់តស្ដាំកាត់ចាប់ទឹកទី2បាទ Final round ចូលភ្លាមធាក់ឆ្វេងទៅមកជាការស្វាគមន៍ទាត់បដូររត់តែជើងគ្នាបាទដួលបន្តិចដោយសារតែរអល់បាទឆ្វេងជាបន្តទៀតបាទការប្រកួតការពារពានរង្វាន់ទាត់ឆ្វេងជាបន្តទៀតបាទដេញតាមមកវិញបាទដេញតាមឲ្យក៏លូកឆ្វេងជាបន្តទៀតចាក់ជង្គង់ទាញមកចាក់ជង្គង់ឆ្វេងបាទរដ្ឋីគីងកងបាទគឺព្យាយាមច្រើនមែនទែនបាទការប្រឹងប្រែងការតស៊ូបាទការអត់ធ្មត់បាទតស្ដាំសងមកវិញពីកីឡាករបូកខាងលូកឆ្វេងមកដល់ជាបន្តទៀតពីរដ្ឋីគីងកងចាក់ជង្គង់ឆ្វេងពុះកែស្ដាំអកែឆ្វេងជាស្រ័យអត់ដល់ធាក់ឆ្វេងទៅលូកឆ្វេងមកដល់ឆ្វេងជាបន្តទៀតអូហូចូលពេញពេញបាទអ្នកអង្គការសមាវឌ្ឍនៈឧបត្ថម្ភដល់រដ្ឋីគីងកងបន្ថែមទឹកទី3នេះចំនួនទឹកប្រាក់50រៀលសរុប1លាន50ម៉ឺនទាត់ឆ្វេងជាបន្តទៀតលូកស្ដាំដេញតាមវាឆ្វេងដល់ត្រង់ពីរដ្ឋីគីងកងចាក់ជង្គង់ឆ្វេងបាទយ៉ាងណាលោកកញ្ញាកដាចាំយាយប្រាប់ថាបុកបាទយើងមិនចេះបាទដើរចូលដេញតាមលោកឆ្វេងជាបន្តទៀតពីគីងកងគីងកងរលាស់ចេញទាត់ស្ដាំពីបូខៅទាត់ស្ដាំពីបូខៅលោកឆ្វេងស្ដាំពីរដ្ឋីគីងកងទាត់ឆ្វេងជាបន្តទៀតពីបង្គោលក្រមកីឡាករគុណខ្មែររបស់យើងគីងកងបាទចលោចលោអាចទាត់ឆ្វេងថយផុតមួយស្រូវហើយគាត់ឲ្យចូលជាបន្តទៀតញាក់ទាត់ឆ្វេងអូហូយបាទណែកែឆ្វេងពីគីងកងរុញចេញមកវិញពីកីឡាករបូខៅដេញតាមឆ្វេងបាទវាយប្រយោលដេញតាមទាត់ឆ្វេងកាត់មកវិញពីបាទកីឡាករបូខៅទាត់ឆ្វេងរុញផ្ទប់នឹងសវៀនពីគីងកងបាទអស់ចំហអស់ស្នេហ៍នៅក្នុងការប្រយុទ្ធអូហូយបាទយ៉ាងណាយ៉ាងណាចេះបើតែញ៉ាកដាប្រាប់ថាឲ្យប្រយុទ្ធបន្តអញ្ចឹងគីងកងដើរចូលបុកក្នុងកែឆ្វេងបាទរុញផ្ទប់នឹងសង្វៀនចាប់ញែកសាយជាថ្មីជាបន្តទៀតបាទអទឹកចិត្តនៅតែមានកម្លាំងស៊ូក៏នៅតែល្អដេញតាមពីគីងកងដាក់សម្ពាធឲ្យពីគីងកងរុះកែងមកវិញពីកីឡាករបូខៅរុះកែងស្ដាំបាទដេញតាមទាត់ឆ្វេងហើយក៏ដើរឆ្វេងត្រង់មកវិញពីគីងកងបាទឆ្វេងមកដៃពីបូខៅទាត់ឆ្វេងពីគីងកងចាក់ជង្គង់ឆ្វេងពីគីងកងបាទទាត់ឲ្យបាទបន្ថែមជង្គង់ទៀតអតកជាបន្តទៀតពេលវេលាទឹកទី3ក៏នៅមិនច្រើនដែររុញទៅអស់ចំហដូចគ្នាបុកជាបន្តទៀតគីងកងបន្តដើរចូលដាក់សម្ពាធតាំងពីដើមទឹកមួយដៃឆ្វេងពីគីងកងបុកដល់កែសាំមកវិញពីបុកខៅបុកដល់កែសាំរុះកែឆ្វេងពីគីងកងបាទដេញតាមជាបន្តទៀតតបស្ដាំពីបុកខៅបាទជង្គង់ឆ្វេងផ្ទះពីខាងក្រោយផ្ទះផ្លាស្រាលស្រាលបាទមុនអាយ៉ាកដាចាប់ញែកបាទបន្តបុកបាទញាក់បន្តិចតាមជង្គង់ភ្លេងជលឆ្វេងសន្ធាក់ណែដល់ត្រង់ឆ្វេងពីគីងកងបាទអដើរចូលចលោហើយក៏ដើរចូលទាត់ស្ដាំពីបុកខៅកចាឥឡូវនេះទឹកទី3ត្រូវបានបញ្ចប់បាទចង់ដឹងថាម្ចាស់ពានជាកីឡាកររូបណាសូមប្រគល់ភារៈនេះជូនទៅដល់អ្នកគ្រូនាងសុចិត្រាដើម្បីជម្រាបជូននូវលទ្ធផលតែម្ដងបាទចាអរគុណច្រើនរតនាណយឥឡូវនេះនាងខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនជ័យជំនះត្រូវបានទៅកីឡាករបង្គោលក្រហមរដ្ឋីគីងក